បាទលោកសំរងស៊ីតើលោកមានប្រតិកម្មយ៉ាងម៉េចចំពោះទៅលើរឿងដូចថាការភ្នាល់នៅក្នុងប្រទេសកម្ពុជាដែលមានព័ត៌មានចុះផ្សាយនៅថ្ងៃនេះពីអង្គប្រុសប្រាជរបស់លោកខាន់សវណ្ណដែលលោកបានដូចថាដាក់ភ្នាល់ជាមួយនឹងលោកតម្លៃ1លានដុល្លារសហរដ្ឋអាមេរិកបើសិនជាលោកហ៊ានចូលទៅកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នោះបាទហើយបញ្ហាមួយទៀតគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដូចថាយល់ព្រមធ្វើជាសាក្សីនៅក្នុងការភ្នាល់នេះតើលោកមានប្រតិកម្មយ៉ាងម៉េចហើយមើលឃើញយ៉ាងម៉េចហើយនឹងសម្រេចយ៉ាងម៉េចអំពីរឿងនេះបាទរឿងអាយុជីវិតប្រទេសជាតិមិនអាចយកលុយយកមកភ្នាល់បានទេហើយអ្នកណាដែលមានគំនិតថោកជាបាត់ផ្សាររឿងភ្នាល់លុយតាក់ទងនឹងអាយុជីវិតប្រទេសជាតិយើងកុំទៅថោកជាជាមួយមនុស្សថោកជាបាទប៉ុន្តែកន្លងមកមានបានដឹងអំពីតំណែងនៃការភ្នាល់នឹងខ្លះទេឬក៏មិនដឹងតើទេសោះយ៉ាងម៉េចដែរបាទខ្ញុំតាមខ្ញុំម្ដាយពីព្រោះខ្ញុំមានការងារអ្វីផ្សេងដែលមានសារៈសំខាន់ជាងនេះជាពិសេសរៀបចំជាពុទ្ធលក្ខរបស់ខ្ញុំថ្ងៃ9វិច្ឆិកាឆ្នាំ2019នេះបាទអញ្ចឹងលោកសំរងស៊ីមិនអាចថានឹងរៀថយចំពោះការវិលត្រឡប់ទៅកម្ពុជាវិញទេគឺនៅតែទៅទៅណាអត់តើទេសោះខ្ញុំសូមទុយសម្ដេចចំណុចមួយគឺតែនេះអត់មានអ្វីប្រែប្រួលទេគឺច្បាស់ជាទៅដល់ប្រទេសកម្ពុជាថ្ងៃ9វិច្ឆិកា2019នេះចំណុចទី2គឺខ្ញុំទៅនេះមិនមែនទៅចរចាជាមួយលោកហ៊ុនសែនទេព្រោះយើងមិនអាចធ្វើការជាមួយជនក្បត់ជាតិដោយហ៊ុនសែនបានទេហើយចំណុចទី3ខ្ញុំទៅនេះគឺដើម្បីនាំមកនូវការផ្លាស់ប្ដូរដែលប្រជារាស្ត្ររងចាំប្រជារាស្ត្រចង់បានយូរហើយគឺទៅទម្លាក់ហ៊ុនសែនបញ្ចប់របបផ្ដាច់ការរបបក្បត់ជាតិរបស់ហ៊ុនសែនបាទតាមមើលដែលសារនៅក្នុងអង្គប្រុសប្រាជ្ញដែលខ្ញុំបានឃើញនឹងហើយលោកនាយករដ្ឋមន្ត្រីខមមិននៅក្នុងនឹងហើយថានឹងបកលលុយជូនទៅក្នុងពន្ធនាគារនឹងហាក់ដូចជាសារនឹងបង្ហាញថាតកណាលោកអញ្ជើញទៅនឹងមានការចាប់ខ្លួនដាក់ពន្ធនាគារឬក៏អីចឹងតើរឿងនេះវាមានភាពស្មុគស្មាញយ៉ាងម៉េចទៅខ្ញុំនឹងទៅបំផុសកម្លាំងប្រជារាស្ត្រកម្លាំងប្រដាប់អាវុធស្នាហាជាតិដើម្បីទៅចាប់លោកហ៊ុនសែនវិញមិនមែនលោកហ៊ុនសែនចាប់ខ្ញុំទេទៅចាប់លោកហ៊ុនសែនអូកហ៊ុនសែនយកទៅកាត់ទោសពីបទបំផ្លាញជាតិពីបទក្បត់ជាតិពីបទលក់ជាតិពីបទធ្វើបាបរាជពិសេសប្រជារាស្ត្ររងចាំយូរហើយពេលវេលាដែលយើងបញ្ចប់របបប្រជារបស់ក្បត់ជាតិរបស់ហ៊ុនសែនបាទនៅក្នុងសារនោះហាក់ដូចជាមានការដូចជាថាបកគលលុយជូនអ្នកឈ្នះនៅក្នុងពន្ធនាគារហាក់ដូចជាដឹងជាមុនថាលោកទៅនឹងមានជាប់ពន្ធនាគារមើលទៅសារនឹងបង្ហាញយ៉ាងម៉េចឲ្យលោកនឹងរៀថយទេឬក៏យ៉ាងណាបាទខ្ញុំមិនទៅរវីរវល់អារឿងភ្នាល់លុយកាក់ឯងមិនមែនប្រទេសយើងមិនមែនយកលុយកាក់យកមកទិញយកមកបដូរបានទេដូចនេះកុំទៅថោកទៀតជាមួយមនុស្សថោកទៀតបាទបាទលោកសំស៊ីតើមានសារអ្វីជាចុងក្រោយសូមបញ្ជាក់ទៅជូនជនរួមជាតិបាទជាថ្មីទៀតខ្ញុំសូមជម្រាបបងប្អូនឲ្យត្រៀមលក្ខណៈថ្ងៃខ្ញុំទៅដល់គឺថ្ងៃ9វិច្ឆិកាថ្ងៃ9វិច្ឆិកានឹងគឺត្រូវជាថ្ងៃសៅរ៍ហើយត្រូវជាថ្ងៃបុណ្យបុណ្យឯករាជ្យជាតិអញ្ចឹងគេឲ្យឈប់តាំងពីថ្ងៃសុក្រឲ្យឈប់តាំងពីថ្ងៃសុក្រ9វិច្ឆិកាអ8វិច្ឆិកាគឺមួយថ្ងៃមុនអញ្ចឹងថ្ងៃសុក្រ8វិច្ឆិកាគឺថ្ងៃឈប់ថ្ងៃសៅរ៍9វិច្ឆិកាក៏ថ្ងៃឈប់ថ្ងៃអាទិត្យ10វិច្ឆិកាជាថ្ងៃឈប់រួចទៅចូលមកបនអបទូបនអបទូនឹងមានឈប់3ថ្ងៃទៀតថ្ងៃច័ន្ទ11វិច្ឆិកាថ្ងៃអង្គារ12វិច្ឆិកានិងថ្ងៃពុធ13វិច្ឆិកាដូច្នេះឈប់ជាប់គ្នា6ថ្ងៃអញ្ចឹងយើងមានពេលគ្រប់គ្រាន់ហើយដើម្បីធ្វើមហាបដិកម្មខ្ញុំសូមបងប្អូនជនរួមជាតិចេញមកដើម្បីតតាំងប្រឆាំងហ៊ុនសែនគឺយើងចេញមកតាមផ្លូវតាមភូមិតាមវត្តតាមផ្សារតាមទីកន្លែងទាំងអស់ស្រែចំការអីយើងនៅពេញកន្លែងណាដែលមានប្រជាជនរស់នៅយើងប្រមូលផ្ដុំគ្នាដើម្បីបង្ហាញការគាំទ្រដល់គណៈបកសង្គ្រោះជាតិដែលនាំមកនៅការផ្លាស់ប្ដូរគឺបណ្ឌិតហ៊ុនសែនចេញពីតំណែងកម្ពុជាហ៊ុនសែនយកអំណាចដែលគាត់ឆ្លន់ពីប្រជារាស្ត្រយកមកធ្វើបាបប្រជារាស្ត្រហើយយកមកបំផ្លាញជាតិដោយគាត់កំពុងតែធ្វើសកម្មភាពបាទសូមអរគុណច្រើនលោកប្រធានសំរងស៊ីជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលត្រូវរំលាយហើយបានធ្វើកិច្ចសម្ភារជាមួយនឹង VA បាទសូមអរគុណច្រើនសូមជម្រាបលាតែប៉ុណ្ណេះបាទ Alo Alo លោកបាទ
ូវគេទៅឲ្យ discount ហើយទៅឲ្យ discount ឲ្យមិនទៅសំណាច់សុំយោបល់មកឲ្យពាក់កដាលទៅឲ្យអា500,000វិញហ្នឹងដាច់ហើយអាយើង discount ទៅព្រោះថាខ្លាចខាងនោះរលុយមិនបានណាអើយើង discount ឲ្យគេ 50% ទៅយើងចុះទៅ500,000បានហើយឲ្យគេ50,000ហើយយើងតម្កល់ឲ្យគេមកលៀនអូយល់យល់យល់សម្ដេចអាហ្នឹងបានន័យថាមួយចាក់មួយសងកន្លះណាស់ព្រោះគ្នាវាដុតបាបណាស់ទៅហើយគាត់ទៅអូស្ត្រាលីដល់នៅញូហ្សេឡង់គឺបានតែ3,200ជាងហើយគិតជាដុល្លារស្មើជាថា2,000ទៅចុះបាទបាទ2,000ដុល្លារអាមេរិកទៅចុះបាទហើយព្រោះគ្នាដុតបាបអញ្ចឹងហើយតម្រូវឲ្យដាក់ទៅក្នុងធនាគារតម្កល់មកមកលៀនដុល្លារវាដូចជាច្រើនទៅអាណិតគ្នាផងបាទបាទបាទពួកគុំតំណោចូលគុកក៏ក្តៅនោះបាទបាទហើយខ្ញុំសូមបញ្ជាក់ឡើងវិញណាកម្មិតរបស់ខ្ញុំកម្មិតទី2គឺមានន័យយ៉ាងដូចនេះបាទខ្ញុំសូមហៅជើញជើញដាច់ខ្ញុំយល់ព្រមធ្វើជាសាស្ត្រីក្នុងការផ្ដល់នេះតែតម្រូវឲ្យលោកខាន់សវណ្ណប្រគល់លុយនេះដល់អ្នកឈ្នះនៅក្នុងពន្ធនាគារនាថ្ងៃទី9ខែវិច្ឆិកា2019នេះជាកម្មិនទី2បាទបាទអញ្ចឹងទេគឺថាច្បាស់លាស់ហើយមិនដាច់ប្រហែលហើយត្រូវតែសម្គាល់ដូចមួយលានដុល្លារនៅក្នុងធនាគារណែធនាគារហើយតម្រូវឲ្យគេ discount ឲ្យខាងទីទីមួយខាងទៀតត្រឹមតែ500,000បានហើយបាទបាទអូខេហើយគឺអង្គការក្នុងការអនុវត្តច្បាប់អាហ្នឹងគឺតែសមាជិកអនុវត្តច្បាប់គេនឹងយកទៅពន្ធនាគារហើយពេលហ្នឹងត្រូវតំណលុយគឺពន្ធនាគារពីធនាគារពីធនាគារទៅនៅក្នុងពន្ធនាគារបាទហ្នឹងហើយស្ដាប់តាន់ហើយសម្ដេចហ្នឹងហើយបាទអាហ្នឹងយើងបញ្ជាក់ឡើងវិញឲ្យយកតម្លែងខ្ញុំគឺជាជាណាសំតាអសអង្គការប្រដីនេះរសាទុកដើម្បីនឹងយកទៅអនុវត្តពេលនោះក្នុងករណីដែលសវណ្ណឯងមិនព្រមប្រល់លុយទេអាហ្នឹងគឺថាសវណ្ណឯងត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់មុខច្បាប់ជាធរមានសម្ដេចទទួលបានណាអរគុណបាទអរគុណសម្ដេចបាទជូនពរសុខភាពល្អសម្ដេចបាទបាទបាទបងប្អូនបានឮហើយណាមិនឡងនេះពីបោមែនតើរាំងស៊ីមិនឡងនេះពីបោមែនតើបញ្ជាក់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបាទម្ដងនេះគឺថាលោកបញ្ជាក់បានច្បាស់មែនតើហ្មងបាទលើកមុនវាលាន់ទូរស័ព្ទរៀងមិនសូវច្បាស់ហ្មងម្ដងនេះច្បាស់ហ្មងបាទច្បាស់លាស់បងប្អូនច្បាស់ហើយឬនៅច្បាស់ហើយឬនៅបាទឥឡូវនេះជម្រាបជូនសារជាថ្មីបដូរលក្ខន្តិកៈភ្នាប់គឺយោងតាមស្ថានភាពដុនដាបរបស់អាមេស៊ីរាំងស៊ីអូខេអង្គប្រុសប្រាជ្ញសុំបន្ធូរបន្ថយភ្នាល់ជាមួយរាំងស៊ីបើរាំងស៊ីចូលស្រុកមែនអង្គប្រុសប្រាជ្ញរបស់យើងសុខចិត្តប្រកុលជូនរាំងស៊ី1,000,000 ដុល្លារនៅក្នុងពន្ធនាគារ1,000,000ផ្ទុយមកវិញបើសិនជារាំងស៊ីឯងមិនមកទេអង្គប្រុសប្រាជ្ញរបស់យើងយល់ព្រមទទួលតែ 50% នៃប្រាក់ភ្នាល់គឺ500,000អូខេទទួលបាននេះប៉ុណ្ណឹងរាំងស៊ីឥឡូវនេះហេតុតែយើងចង់ឲ្យលោកឯងនឹងចូលគុកហេតុតែចង់ឲ្យលោកឯងនឹងត្រូវរក្សាពាក្យសន្យារបស់ខ្លួនកុំឲ្យកលាច់ម្ដងទៀតលោកឯងនឹងវាកលាច់ច្រើនដងទៅហើយកុហកពលរដ្ឋវាច្រើនពេកហើយឥឡូវនេះសំវល់លោកឯងព្រមភ្នាល់ទៅមែនដែរអ្ហាព្រមណាអានឹងគេហៅ10C5មកមិនគេនោះបងប្អូនទៅហ៎ណាហើយអត់អីទេណាបងប្អូនខ្ញុំជឿថាម្នាក់1ដុល្លារអត់ច្រើនទេសម្រាប់ប្រជាពលរដ្ឋខ្មែរបាទមិនច្រើនទេមិនច្រើនទេ
ខ្ញុំធានាបងប្អូនខ្ញុំនឹងប្រើប្រាស់វិធីស្រែកតមវ៉ះទេធានាយ៉ាងយូរណាមួយអាទិត្យទេបានមួយលានអ្នកខ្ញុំធានាធានាជូនពួកម៉ាដាឡាអ្នកដែលស្រឡាញ់សុខសន្តិភាពស្រឡាញ់នៅភាពផ្សេងផ្សានក្នុងសង្គមជាតិនេះយកប្រាក់ម្នាក់ម៉ាដាឡាទៅវាអត់ច្រើនសោះមែនទេបងប្អូនអត់ច្រើនទេមិនច្រើនទេបាទធានារាំងស៊ីជឿហើយខ្ញុំបើសិនជាលោករាំងស៊ីឯងចូលមកគុកហើយបែរជាខ្ញុំគ្មានប្រាក់1លានដុល្លារជូនទេអូខេខ្ញុំបាទទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមាន